អាយគេអញយកតោះតែបាក់កលើណា អុយអ្នកលក់អីសំដែងខកមុំហ៎ បងអើយបងបាយនៅក្នុងធុងសម្រាមតាខ្ញុំហត់បានដែរមែន ហឹមដល់តមាត់ទៀតដាក់ហើយឡើយអីតបាយគេមិនឲ្យយកគឺគេមិនឲ្យយកហើយ បងខ្ញុំឃើញរត់ដងឆ្កែ1000យកទៅតាចុះហេតុអីខ្ញុំជាមនុស្សបងអត់ឲ្យចឹងបងមេត្តាឲ្យខ្ញុំមកណាបងខ្ញុំមកពិតជាឃ្លានខ្លាំងហ៎បង ហឹមហើយហ្នឹងនិយាយចេះស្ដាប់គ្នាឯងបាយហ្នឹងវាផ្អូមហីទោះហូបក៏ហូបមិនកើតដែរ បាយប្អូនមកក៏ខ្ញុំហូបបានដែរបងប្រសើរជាងអស់ ហើយដាក់បបបាយចុះលឿនហើយចូលចាំយើងនៅហ្នឹងណាអត់មានរត់តាណាណា ទៀតហើយបងខ្ញុំស្ទាយអណ្ដែរអណ្ដែរ អូយអត់កើតទេប្រហែលជាគាត់ទៅយកដបងវាយខ្ញុំហីខ្ញុំធ្លាប់ជួបហើយអាគេវាយនឹងខ្លាំងណាស់ អេ អាម៉ៃហើយបាត់អ្នកសុំទៀនមិញតាណាបាត់ហើយបងខំតែរៀបបាយឲ្យហូបហ៎ ថាមែនមែនឆ្ងល់ដល់ហើយនេះបងឯងជាមនុស្សល្អមានចិត្តមេត្តាប៉ុន្តែសម្ដីវិញឡើងអាក្រក់ហ្មងណាបាយដឹងអត់ស្រែកគ្នាមិញណាគ្នាដឹងផាត់ភ័យមិនទេនេះរត់ទៅឡើងលឿនហ្មងណា ហារត់បាត់ហើយសំដីបងមិញអាក្រក់ខ្លាំងពេកមែនតែបងចង់សំដីអាក្រក់អញ្ចឹងដើម្បីឲ្យក្មេងៗអស់ហ្នឹងខ្លាចបងកុំឲ្យលើក្រោយហ៊ានមកយកបាយប្អូនប្អូនអញ្ចឹងហូបទៀតវាអត់ល្អដល់សុខភាពទេឥឡូវអញមើលហាងណាបងទៅតាមវាសិន គាត់ហ៎បកែជួយអ្នកដតីដល់ហើយខ្ញុំមកពិតជាសរសើរហ្មងណា ហឹមឃ្លានមែនហូបទៅលើក្រោយកុំត្រូវបាយប្អូនហូបវាអត់ល្អឲ្យដល់សុខភាពបើឃ្លានណាស់ប្រាប់ខ្ញុំមួយម៉ាត់មកខ្ញុំទៅកណាញ់អីបាយមកប្រអប់ហ្នឹង ចាចាខ្ញុំអរគុណច្រើនណាស់ណា ហឹមហេអញមកត្រីឃើញបងអញនៅមើលហាងហ៎ មើលហាងអីឯចាគ្មានបណ្ណាគេលួចស្អីទេ អាហាងវាគ្មានអីឲ្យគេលួចទេប៉ុន្តែឲ្យនៅមើលទៅព្រោះតិចទៀតម្ចាស់ដីគេមកទាលុយហីអញ្ចឹងអនឯងត្រូវជួយនិយាយជំនួសបងសូមពជាគេពី3ខែទៀតទៅយើងគ្មានលុយឲ្យគេទេ ចាបងល្ងាចហ្នឹងបានគេមកយកលុយថ្លៃហាងតែខ្ញុំឆ្ងល់បងឯងដល់ហើយនេះយើងអត់សង្អីមិនបងឯងខំប្រឹងធ្វើល្អម៉េះហាមិនបងឯងយំអញ្ចឹង បងអត់អីទេអូនហើយវាបានឯងយំដែរអញ្ចឹង អូនអត់អីទេចាអូនឆ្ងល់ចាឯងដល់ហើយនេះយកបាយគ្នាហូបអត់យកទឹកឯងគ្នាអួលងាប់ឯងនេះទឹកហ่ะ ចាអរគុណអរគុណអ្នកទាំងពីរអរគុណអ្នកមានគុណខ្ញុំមកនឹងចង់ចាំអំពើល្អនេះជារៀងរហូតអរគុណអ្នកទាំងពីរ បើសិនជាពុកម៉ែបងប្អូនអរគ្នាចូលចិត្តវីដេអូចឹងៗកុំភ្លេចជួយ share ឲ្យម្នាក់មួយផងណា។